អ្នកគមត្រូលផ្ទុសការငើឆ្ងល់ក៏ឃើញលោកសវណ្ណរិទ្ធីបង្ហោះរូបជੁੱបជੁੱបមកពងម្ដាយបងប្អូនតែអាចឃើញប្រពន្ធកូនរបស់លោក នៅថ្ងៃទី8ខែសីហាឆ្នាំ2020នេះលោកសវណ្ណរិទ្ធីបានបង្ខោះរុកចិញ្ចានសម្លឹកជួបជុំគូសារសាច់ញាតិបងប្អូនយ៉ាងសប្បាយរីករាយក្រៅតឡាកាសំាច់ដោះលេងលោកឲ្យមានសេរីភាពឡើងវិញកាលពីថ្ងៃទី5ខែតុលាឆ្នាំ2020កន្លងទៅថ្មីថ្មីនេះលោកសវណ្ណរិទ្ធីបានបង្ខោះរុកថតអមជាមួយសំណេីខ្លីតែមានអត្តន័យថាស្នាមញញឹមគូសារខ្ញុំគឺជាក្តីសង្ឃឹមរបស់ខ្ញុំ ភ្លិញភ្លិមនោះក៏មានអ្នកចូលទៅឡែកខមមិននឹងចាយដំលែកតតគ្នារាប់ម៉ឺននាក់ជាមួយពាកពេចជុនពោនិងសក្តីទឹករលឹកដែលពួកគេមិនបានជប់លោកអស់រយៈពេលជាច្រើនខែមកនេះស្របពេលលោកសវណ្ណនិទ្ធិបង្ហោះរូបថតសបាយរីរីជប់ជុំគូសាក៏មានហ្វេនហ្វេនដែលឆ្លាញ់គាំទ្រលោកមួយចំនួនបានចូលទៅខមមិនសួរសំណួរថាណាប្រពន្ធកូនបងនាំកូនដើរលំហែផងកុំឲ្យកូនគិតច្រើទៅជប់ទុកលំបាមានកូននឹងហើយដែលបារម្ភពីស្វាមីខ្លាំងជាងអ្នកណាទាំងអស់ មានមនុស្សស្រី៣នាក់កំពុងចាំបងតើបងទៅជួបកាត់ឬនៅបងមិនខ្មេះវត្តមានប្រពន្ធកូនបងអញ្ចឹងទោះបីជិះមានការចោលសំនួរសួរលោកសវណ្ណនិទ្ធិនៅលើ Facebook ក្ដីក៏ ਲੋ កមិនបានឆ្លើយតបដែរគឺ ਲੋ កនៅតែរ្សាភាពស្ងៀមស្ងាត់ដល់ដែរសង្ឃឹមថាលោកនឹងចេះមុខបកឆ្លើយឲ្យមហាជនបានដឹងក្នុងពេលឆាប់ៗផងទេជោខ្ញុំបាទឆនសិង្ហៃពីសាពតមីនដំដងញូស